បាលូននាងជាទីមេត្រីជនរងគ្រោះជាង50នាក់ដែលបានទិញដីខ្ចល់ក្នុងក្រុមហ៊ុនភូមិខ្មែរគ្រប់បានប្រមូលផ្ដុំគ្នានៅមុខសាលាខេត្តស្វាយរៀងដើម្បីជំរុញឲ្យមន្ត្រីខេត្តនេះពន្យាររោគដំណោះស្រាយទូទាត់សំណងឲ្យពួកគេវិញដើម្បីដោះស្រាយវិបត្តិបំណុលក្រោយអគ្គនាយកក្រុមហ៊ុននេះគឺលោកសោមសុធាត្រូវបានចាប់ខ្លួននេះបើតាមតំណាងពលរដ្ឋរងគ្រោះអ្នកស្រីច័ន្ទរតនាបានប្រាប់ VOD នៅថ្ងៃទី28ខែមិថុនាឆ្នាំ2024នេះប្រពន្ធរដែលបន្តថាក្នុងពេលប្រមូលផ្ដុំគ្នានោះមន្ត្រីខេត្តស្វាយរៀងបានចេញមុខសន្យាថាបានបង្កើតគណៈកម្មការមួយដើម្បីស៊ើបអង្កេតលើករណីនេះតែមិនដឹងថានឹងបញ្ចប់ដំណើរការនៅពេលណានោះទេកាលពីថ្ងៃទី10ខែមិថុនាឆ្នាំ2024មានអ្នកភូមិប្រមាណ100គ្រួសារបានទិញដីក្នុងក្រុមហ៊ុនភូមិមរតកដែលជាបុត្រសម្ព័ន្ធរបស់ក្រុមហ៊ុនភូមិខ្មែរគ្រប់ពួកគេបានទៅតវ៉ានៅមុខសាលាខេត្តស្វាយរៀងម្ដងរួចហើយដើម្បីទាមទារឲ្យម្ចាស់ក្រុមហ៊ុនសងប្រាក់ពួកគេវិញ7ថ្ងៃក្រោយមកពលគឺនៅថ្ងៃទី17ខែមិថុនាអគ្គនាយកក្រុមហ៊ុនភូមិខ្មែរគ្រប់លោកសោមសុធាត្រូវបានសមត្ថកិច្ចចាប់ខ្លួនក្រោយធ្វើសកម្មភាពប្រមូលលុយពីអ្នកវិនិយោគដោយសន្យាឲ្យការប្រាក់ 4.4% ក្នុងមួយខែនិងលក់ដីខ្ចលឲ្យអ្នកភូមិរាប់រយគ្រួសារនៅខេត្តស្វាយរៀងតំណាងពលរដ្ឋឲ្យដឹងថាគិតត្រឹមថ្ងៃទី28ខែមិថុនានេះមានជនរងគ្រោះជាង300នាក់ហើយបានដាក់ពាក្យបណ្ដឹងទៅសាលាខេត្តស្វាយរៀងដើម្បីឲ្យលោកសោមសុធានិងម្ចាស់ភាគហ៊ុនក្នុងក្រុមហ៊ុននេះសងប្រាក់ត្រឡប់ទៅពួកគេវិញពាក់ព័ន្ធក្រុមហ៊ុនភូមិខ្មែរគ្រប់នេះលោកដួងតារាជំនួយការលោកហ៊ុនសែនធ្លាប់បានចេញមុខជាសាធារណៈនៅខេត្តស្វាយរៀងថ្លែងការពីក្រុមហ៊ុននេះថាមិនបានបោកប្រាស់ប្រជាពលរដ្ឋនោះទេខណៈប្អូនប្រុសរបស់លោកដួងតារាគឺលោកដួងវិរៈគឺជាម្ចាស់ភាគហ៊ុនធំមួយក្នុងក្រុមហ៊ុនលោកសោមសុធាជនរងគ្រោះបាននិយាយថាការអះអាងរបស់លោកដួងតារាបែបនេះធ្វើឲ្យអ្នកភូមិនៅខេត្តស្វាយរៀងច្រើនរយគ្រួសារហ៊ានចំណាយលុយរាប់ម៉ឺនដុល្លារទិញដីឡូក្នុងក្រុមហ៊ុនលោកសោមសុធាក្រៅពីពាក់ព័ន្ធលក់ដីខ្ចលឲ្យប្រត់ហើយនោះអគ្គនាយកក្រុមហ៊ុនភូមិខ្មែរគ្រប់លោកសោមសុធាក៏ពាក់ព័ន្ធការឆបោកដោយប្រមូលលុយពីអ្នកវិនិយោគដោយសន្យាឲ្យការប្រាក់ 4.4% ក្នុងមួយខែដែលមានន័យថាដាក់លុយ 10,000 ដុល្លារទទួលបានការប្រាក់ 440 ដុល្លារក្នុងមួយខែប៉ុន្តែក្រុមអ្នកវិនិយោគនិយាយថាពួកគេបើកការប្រាក់បានតែប៉ុន្មានខែដំបូងក៏លែងទទួលបានបន្តទៀតហើយមានមនុស្សយ៉ាងតិច300នាក់ដែលបានចាញ់បោកផែនការវិនិយោគលុយនេះគម្រោងនេះធ្វើឲ្យអ្នកខ្លះបាត់បង់លុយដល់ 40,000 ដុល្លារអាមេរិកនិងច្រើនជាងនេះក៏មានដែលធ្វើឲ្យពួកគេប្រឈមវិបត្តិបំណុលដោយសារខ្ចីលុយធនាគារយកមកវិនិយោគការជឿជាក់យកលុយទៅរកស៊ីជាមួយលោកសោមសុធាដោយក្រុមជនរងគ្រោះអះអាងថាព្រោះតែឃើញលោកដួងតារាតែងតែបង្ហាញសកម្មភាពសម្ពោធគម្រោងដីឡូក្នុងក្រុមហ៊ុនលោកសោមសុធាជាបន្តបន្ទាប់ក្រុមអ្នកចាញ់បោកក្រុមហ៊ុនភូមិខ្មែរគ្រប់បានស្នើឲ្យរដ្ឋាភិបាលពន្យារដោះស្រាយករណីនេះដោយស៊ើបអង្កេតលើលោកដួងតារាជំនួយការលោកហ៊ុនសែនព្រមទាំងឲ្យលោកដួងវិរៈដែលជាម្ចាស់ភាគហ៊ុនធំក្នុងក្រុមហ៊ុននេះសងលុយទៅក្រុមជនរងគ្រោះវិញដើម្បីដោះស្រាយវិបត្តិបំណុល